ជម្រាបសួរបងប្អូនទាំងអស់គ្នាក៏គុណដែរកំពុងកេងវីដេអូនេះសម័យនេះខ្ញុំជន់គុណច្រើនអពតនទាំងអស់ដែលបានជួយនៅសាលាដុំបូស្កូកេវិនណែសម្រាប់ជួយសាលាដែលយើងជាសាលាជាផ្ទះនិងជាកន្លែងសម្រាប់ក្មេងនិងយុវជនជាពិសេសនៅដល់មកពីស្រ័យជួយជារាភិតេកណែបងប្អូនទាំងអស់ដែលត្រកាយើងមានជាសាលាដែលទទួលលុយឬទទួលអ្វីច្រើននៅទីនេះយើងមានជាចំនួនយើងជាសាលាអកតលុយអត់រកឧបករណ៍សម្រាប់មនុស្សម្នាក់រវៃតេជាសម្រាប់កាមេរ៉ាយុវជនយ៉ាងជាសំខាន់ត្រកាឧបករណ៍ច្រើននៅផ្ទះបាយណាសម្រាប់ក្មេងនិងយុវជនមានមហោអាហារណាហើយនៅឧបករណ៍ទាំងអស់ដែលយើងត្រូវការនៅកាណូនសាលានៅកាណូនរុញជានៅគ្រូអនឡាញចឹងសូមអរគុណច្រើនសម្រាប់បងប្អូនទាំងអស់ដែលចូលនឹងចូលរួមនៅឧបតោនសាលាដុំបូស្កូនីទៅបូស្កូកេបជាមួយ away ដូចជាអង្គរដូចជាឧបករណ៍សម្រាប់ផ្ទះបាយរូបឯកសម្រាប់កូនសានិងកាមេនរៀនចែននៅកាណូនៀនកាមេននឹងយុវជនទាំងនេះអគុញច្រានហើយនៅសន្តិតនតាមការព័ត៌មានដែលយើងទៅចែកនៅវីដេអូនេះអគុញច្រានសួស្តីខ្ញុំមកឈ្មោះឃីមវ៉ានីមកពីស្រុកជុំគិរីឃុំតំពាំងរៀងស្រុកជុំគិរីខេត្តកំពត
ខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានមករៀននៅដុនបូស្កូខេត្តកែបព្រោះសាលានេះបានជួយឧបត្ថម្ភការរៀនសូត្រនិងចំណីអាហារនិងការស្នាក់នៅនិងឧបត្ថម្ភផ្សេងៗទៀតខ្ញុំពិតជាសប្បាយចិត្តណាស់ដែលខ្ញុំបានមករៀននៅទីនេះព្រោះលោកគ្រូអ្នកគ្រូបានមើលថែខ្ញុំយ៉ាងល្អហើយនឹងជូនខ្ញុំទៅរៀនរាល់ថ្ងៃជំរាបសួរនាងខ្ញុំឈ្មោះថនលីណាខ្ញុំមកពីភូមិចំការ3ខុំពងទឹកស្រុកដំណាក់ចំអាលខេត្តកែបខ្ញុំពិតជាសប្បាយរីករាយខ្លាំងណាស់ព្រោះខ្ញុំបានមករៀននៅសាលាដុនបូស្កូខេត្តកែបព្រោះសាលាបានផ្ដល់ការឧបត្ថម្ភចំណីអាហារនិងការរៀនសូត្រនិងផ្ដល់កន្លែងស្នាក់នៅខ្ញុំពិតជាសប្បាយរីករាយខ្លាំងណាស់